ហើយគេបានចាប់ខ្លួនអ្នកនាងអ៊ីងអ៊ីងធ្វើជាប្រពន្ធអ្នកប្រុសអ្នកប្រុសឆាប់ទៅជួយគេផងឲ្យឆាប់ឡើងទៅយើងឆាប់ប្រគល់អ៊ីងអ៊ីងយកមកឲ្យយើងភ្លាមបើមិនចឹងទេយើងនឹងដុតកំទេចព្រះយើងចោល ខាងក្រៅមានសម្លេងលោឡាមានអីកើតឡើងចេះអ្នកស្រីចាំខ្ញុំទៅមើលមើលល្អប្រយ័ត្នប្រយែងណា អ្នកស្រីអ្នកស្រីវិវហើយហ្វៃហ្វូគេនាំចោលមកក្រុមបឡំពណ៌ទីនេះគេចង់ចាប់ខ្លួនអ្នកនាងអ៊ីងអ៊ីងធ្វើជាប្រពន្ធគេថាទុកពេល3ថ្ងៃបើសិនជា3ថ្ងៃក្រោយមិនប្រគល់អ្នកនាងអ៊ីងអ៊ីងឲ្យគេទេគេនឹងដុតកំទេចព្រះវិហារនេះចោលហើយមនុស្សទាំងប៉ុន្មានក៏គេសម្លាប់ចោលទាំងអស់ដែរតើយើងធ្វើយ៉ាងម៉េចទៅ លោកចៅអធិការឥឡូវនេះគឺធ្វើយ៉ាងម៉េចទៅ រឿងនេះណាចាំអាត្មាហៅបងប្អូនទាំងអស់គ្នាជួបជុំគ្នាសិនទើបបាន ម៉ែម៉ែឲ្យខ្ញុំទៅជាមួយពួកចៅនោះទៅអ្នកនាងមិនបានជាធ្វើយ៉ាងនេះធ្វើយ៉ាងនេះមិនកើតទេឲ្យតែយើងមានរង្វាន់ប្រកាសជាមានគេសុខចិត្តធ្វើការខ្ញុំមានវិធីមួយតែមិនដឹងថាទៅរួចឬមិនរួចទេរឿងនេះទុកឲ្យអ្នកស្រីជាអ្នកសម្រេចទៅទៅបាននាងនិយាយមកចោះអឺលោកចៅអធិការចេញទៅក្រៅប្រកាសថាអ្នកណាអាចបណ្ដេញចោលនោះបានយើងនឹងឲ្យអ្នកនាងអ៊ីងអ៊ីងរៀបការជាមួយនឹងគេនោះនេះជាវិធីល្អតាមមើលយើងគ្មានផ្លូវជ្រើសរើសទៀតទេលោកចៅអធិការសូមមេត្តាធ្វើតាមនឹងចោះ អូដល់ពេលនេះយើងមានតែវិធីមួយនេះទេសម្រាប់ថាអញ្ចឹងទៅចុះ កណា បដិជគុណតើពួកចៅយ៉ាងម៉េចទៅហើយលោកគ្រូអាត្មាប្រកាសថាបើអ្នកណាអាចដេញចោលនោះបានគេនឹងឲ្យអ៊ីងអ៊ីងរៀបការជាមួយអ្នកនោះប៉ុន្មានតើអូបាសក់មានលទ្ធភាពទេខ្ញុំកណាមានបើអញ្ចឹងចាំយើងជូនអូបាសក់ទៅជួបអ្នកស្រីចុះកណាសូមអញ្ជើញអ្នកស្រីអ្នកស្រីអ្នកប្រុសចាំគេមានវិធីអាចដេញពួកចោលនោះបានហើយ ប្រុងធ្វើយ៉ាងម៉េចទៅ បើសិនជាអ្នកស្រីគ្រប់ពាក្យសន្យាខ្ញុំមានវិធីមួយ ពិតជាអញ្ចឹងហ៎ខ្ញុំបាននិយាយប្រាប់លោកចៅអធិការរួចហើយបើសិនជាអ្នកណាបណ្ដេញចោលនោះបានខ្ញុំនឹងឲ្យកូនខ្ញុំរៀបការជាមួយនឹងអ្នកនោះភ្លាម នេះគឺជាការពិតទេ រឿងអញ្ចឹងអញ្ចឹងមិនមែនជារឿងលេងសើចនោះទេមិនក៏និយាយអញ្ចឹង អាត្មាធ្វើស័ក្តិសិទ្ធិបានអ្នកស្រីកុំបារម្ភអីចាំទទួលដំណឹងល្អពីខ្ញុំចុះលោកចាធិការនិមន្តមកតាមខ្ញុំកណាមកតើឯងចង់ធ្វើយ៉ាងម៉េចលោកចាធិការផែនការរបស់ខ្ញុំកណាតើការលោកចាធិការជួយទៅបាទអើយអាត្មាអត់ចេះអីទេតើអាត្មាជួយយ៉ាងម៉េចទៅកុំបារម្ភអីខ្ញុំកណាមានបងប្អូនម្នាក់ឈ្មោះទូប៉រហស្សនាមរបស់គេគឺមេតបសេះសគេប្រកាសជាអាចជួយបានធ្វើយ៉ាងម៉េចទៅឥឡូវនេះគេមានកងទ័ពចំនួនជាង100,000នាក់ការពារព្រំដែនគេក៏ជាមិត្តរបស់ខ្ញុំកណាដែរឲ្យតែខ្ញុំកណាសរសេរសម្បត្តិឲ្យគេគេប្រកាសជាជួយខ្ញុំកណាតែការធ្វើដំណើរនេះវិញឆ្ងាញ់ណាស់បើសិនជាមិនចង់ឲ្យឆ្លោះឆ្លុយតើតែឲ្យអ្នកទុកចិត្តទៅទើបបាន លោកចៅអធិការឲ្យកណាទៅតែម្ដងទៅលោកចៅអធិការព្រមទទួលកណាកណាក៏គួរតែជួយដល់ព្រះវិហារនេះដែរ មិនកើតទេឯងគ្រាន់តែជាកូនក្មេងតែប៉ុណ្ណោះឯងធ្វើយ៉ាងនេះវាមានគ្រោះថ្នាក់ច្រើនណាស់ មុននឹងកណាមកដល់ទីនេះកណាធ្លាប់ឆ្លងកាត់ព្រំដែនហើយកណាស្គាល់ភូមិសាស្ត្រច្បាស់ណាស់កណាដឹងថាមានច្រកតូចមួយអាចគេចផុតពីពួកចៅមិនមានបញ្ហាអីទេ អើបាញ់ចោលឲ្យគេទៅចុះម្យ៉ាងទៀតគឺជាកូនក្មេងពួកចោលមិនសូវចាប់អារម្មណ៍នឹងគេទេគេទៅតែម្នាក់ឯងយ៉ាងនេះយើងមានការបារម្ភខ្លាំងណាស់ឥឡូវចេះតិចចុះណាចាំយើងអស់អាចឆុងទៅជាមួយគេគ្រាន់បានជាគ្នា អ្នកស្រីអ្នកប្រុសមកដល់ហើយ អ្នកស្រី ជើងអង្គុយចុះទៅ អរគុណអ្នកស្រី ហើយម្ដងនេះដោយសារតែមានអ្នកប្រុសជាអ្នកជួយខ្ញុំបានជាពួកខ្ញុំផុតពីគ្រោះថ្នាក់គ្រួសារខ្ញុំទាំងមូលគឺអ្នកប្រុសជាអ្នកជួយស្រង់ជីវិតឡើងដូច្នេះហើយខ្ញុំចាក់ស្រាមមកពេងនេះដើម្បីជូនសគុណអ្នកប្រុស អាចបណ្ដេញពួកចៅបានក៏ដោយសារអ្នកស្រីជួយដែរបើសិនជាមិនមានកងទ័ពមកទាន់ពេលទេយើងទាំងអស់គ្នាប្រកាសជាស្លាប់បាត់ទៅហើយឥឡូវអ្វីអ្វីបានកន្លងផុតទៅហើយសូមអ្នកស្រីកុំរំលឹកវាទៀតអី ហងនាងចាក់ស្រានេះជូនអ្នកប្រុសមកពេងទៅខ្ញុំត្រូវតែសងគុណអ្នកប្រុសអញ្ចឹងណា អ្នកស្រីខ្ញុំសូមអរគុណអ្នកស្រីហើយតែអ្នកស្រីបាននិយាយថាបណ្ដេញចោលបានអ្នកស្រីឲ្យអ៊ីញីរៀបការជាមួយខ្ញុំតើពិតមែនដែរទេ អឺអ្នក អ្វីត្បិតអ្នកប្រុសមានគុណលើខ្ញុំប៉ុន្តែស្ដាយណាស់ការដែលលោកម្ចាស់នៅរស់បានឲ្យអ៊ីងអ៊ីនេះភ្ជាប់ពាក្យជាមួយនឹងកូនប្រុសលោកម្ចាស់ជាងឈ្មោះជាងវាងរួចទៅហើយឥឡូវនេះខ្ញុំសរសេរសម្បត្តិឲ្យគេមកភ្លាមហើយចុះបើសិនជាគេមកតាន់តើឲ្យខ្ញុំនេះដោះស្រាយជាមួយនឹងគេនោះយ៉ាងម៉េចខ្ញុំមិនមែនជាមនុស្សរមិលគុណនោះទេតែខ្ញុំបានឲ្យអ៊ីងអ៊ីងនេះធ្វើជាបងប្អូនធွာជាមួយអ្នកប្រុសចោះ បានហើយមិននឹកស្មានថាអ្នកស្រីជាមនុស្សបែបនេះសោះខ្ញុំនិយាយសិនណា អ្នកប្រុសចាងមិនក៏មិននិយាយជាមួយអ្នកស្រីឲ្យបានច្បាស់ទៅ គ្មានអ្វីដែលគួរនិយាយទៀតទេខ្ញុំភ្លេចបាយភ្លេចទឹកព្រោះតែនាងស្ទើរតែមិនចង់រស់ទៅហើយអ่ะគឺខ្ញុំធ្វើតាមនាងនិយាយខ្ញុំទៅនៅពីក្រោយនាងហើយខ្ញុំអត់នាងដែលលួចលាក់ អឺឆ ឈប់សិនខ្ញុំដូចជាមិនយល់ទេឥឡូវនេះទុកថាខ្ញុំជាអ្នកសាឡបងម្ដងទៀតទៅមើល បានណែអ่ะនាងនាងនៅសៀមទៅខ្ញុំនៅពីក្រោយនាងនាងនៅសៀមទៅគឺខ្ញុំនៅពីក្រោយនាងទៅបានណែឥឡូវនាងនៅសៀមណានាងកុំកម្រើកឲ្យសោះខ្ញុំនៅពីណាអូយមិនបានជាអញ្ចឹង ការពិតគឺអញ្ចឹងនេះគឺមកពីអ្នកប្រុសអត់ចេះសភាពរៀបសារហ្នឹងណា ខ្ញុំសភាពណាស់អញតា សភាពស្អីអ្នកប្រុសធ្វើយ៉ាងនេះអ្នកណាក៏ភ័យស្លាប់ដែរ បើអញ្ចឹងគិតយ៉ាងម៉េចទៅ ខ្ញុំក៏មិនដឹងដែរឥឡូវខ្ញុំប្រគល់សម្បត្តិនេះទៅឲ្យអ្នកប្រុសអ្នកប្រុសពិចារណាខ្លួន ហងនាងសូមនាងមេត្តាជួយបញ្យល់ខ្ញុំផងទៅ ស្លាប់ហើយឲ្យខ្ញុំបញ្យល់អ្នកប្រុសយ៉ាងម៉េច ហងនាងជួយខ្ញុំផងទៅខ្ញុំសុំបងណាហងនាង បានហើយបានហើយ ឥឡូវគិតយ៉ាងម៉េចទៅ ណាស់ហើយបានធ្វើតាមខ្ញុំនិយាយណាកុំភ័យអីតាំងអារម្មណ៍ទៅឥឡូវធ្វើតាមខ្ញុំ បានខ្ញុំមិនអាចធ្វើអញ្ចឹងបានទេ បានមិនធ្វើតាមខ្ញុំធ្វើមិនទៅជួបអ្នកនាងបាន តែខ្ញុំមិនអាចធ្វើខ្វះការគួរសមបានទេ ល្ងងណាស់ទុកថាខ្ញុំជាអ្នកនាងឥឡូវនេះបាត់ភ្នែកទៅកុំភ្លេចអ្វីដែលខ្ញុំប្រាប់អ្នកប្រុសណា ខ្ញុំមិនភ្លេចទេខ្ញុំអរគុណហើយ